ការព្យាបាលទៅលើក្លៀក45ដុល្លារធ្វើបាន6ដងចំពោះអតិថិជនដែលគាត់មានបញ្ហាក្លិនក្លៀកក្លៀកគាត់ខ្មៅដោយការដែលគាត់លាប roll on ប្រតិកម្មនឹងការដែលគាត់យកសាជូឬក៏ក្រូចឆ្មាអីគាត់យកមកលាបដើម្បីបំបាត់ក្លិនសា សូមគោរពជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាបងបងស្ត្រីនិងបងប្អូនយុវតីទាំងអស់គ្នាពីសាសាអាស៊ីតិចប្រហែលសប្តាហ៍មុនយើងខ្ញុំធ្វើការ promotion ទាក់ទងនឹងការបម្រើសេវាកម្ម HIFU នៅលើផ្ទៃមុខរបស់យើងបន្ទាប់មកគឺយើងមានការ promotion ព្យាបាលមុខជាំបន្ទាប់មកគឺយើងមាន promotion នៅក្នុងការថែទាំនិងព្យាបាលអ្នកដែលកើតមុនចុះនៅក្នុងថ្ងៃនេះបងប្អូនចង់បាន promotion អ្វីទៀតអូនិយាយពីរឿង promotion អត់ចេះចប់ហ្មងប៉ុន្តែបងប្អូនត្រូវគិតថាអ្វីដែលយើងផ្ដល់ជូនពាក្យថា promotion មិនមែនគឺជារបស់ឬក៏ផលិតផលនោះអន់ឬក៏ថោកនោះទេ គឺជាផលិតផលដែលយើងកំពុងតែពេញនិយមនៅក្នុងការទទួលការព្យាបាលនៅក្នុងសាសាអាស៊ីតិចប៉ុន្តែគឺចង់ឲ្យអតិថិជនរបស់យើងទាំងអស់គ្នាមកទីនេះដើម្បីធ្វើការជ្រើសរើសយកសេវាកម្មមួយណាដែលបងប្អូនចង់បានថ្ងៃនេះខ្ញុំមាន promotion ជូនឲ្យបងប្អូនទាំងអស់គ្នាបងបងស្ត្រីចង់បានក្លៀកស្អាតតម្លៃមួយកញ្ចប់45ដុល្លារបាន6ដងចង់ដឹងព័ត៌មានបន្ថែមសូមទទួលស្ដាប់នៅការសម្ភាសន៍របស់នាងខ្ញុំបន្តចាបងឥឡូវហ្នឹងខ្ញុំនឹងក្លាយទៅជាអតិថិជនផ្ទាល់ហើយណា ចា អឺទទួលអារម្មណ៍ដូចថាទទួលការតបតឬហើយទទួលគេហៅថាពាក្យស្នើសុំពីអតិថិជន ចា ចាចង់បានអីចង់បាននេះគេថាត្រៀមការពេលខ្លះទៅសារថាអូនចិនដាសុំ promotion តទៀតបានអត់ ចា ចាឥឡូវនេះចង់បានក្លៀកស្អាត ចា ចាមានអ្វីខ្លះចា ចាសម្រាប់ការព្យាបាលទៅលើក្លៀកគឺនាងខ្ញុំសូមជំរាបជូនថាក្លៀកយើងមានជា3ប្រភេទដែរ ចា អ្វីដែលយើងផ្សព្វផ្សាយកញ្ចប់45ដុល្លារធ្វើបាន6ដង ចា គឺចំពោះអតិថិជនដែលគាត់មានបញ្ហាទី1ធំក្លិនក្លៀក ចា ចាទី2គឺក្លៀកគាត់ខ្មៅដោយការដែលគាត់លាប roll on ចា ចាគាត់ប្រើយូរពេកទៅដែលមានជាតិក្អូបជាតិទឹកអប់ច្រើនដែលក្អូបគឺធ្វើឲ្យក្លៀកនឹងខ្មៅចាហើយនាងខ្ញុំក៏ឃើញមានអតិថិជនយើងមួយចំនួនដែរគាត់ទី1គាត់ប្រតិកម្មនឹងការដែលគាត់លាបពេលខ្លះក្លៀកអញ្ចឹងគាត់យកសាជូឬក៏ក្រូចឆ្មាអីគាត់យកមកលាបដើម្បីបំបាត់ក្លិនសា ចា ក៏ធ្វើឲ្យក្លៀកយើងខ្មៅដែរអញ្ចឹងគឺ ចា យើងអាចមានវិធីក្នុងការព្យាបាលដោយប្រើជាមួយនឹងឧបករណ៍ព្យាបាលទៅលើក្លៀកចាដោយយើងប្រើជា ultrasound machine ចាជាមួយនឹងការប្រើផលិតផលឧបករណ៍ដែលប្រើ Night Lady brand ចា សម្រាប់ការព្យាបាលជាមួយនឹងការប្រើផលិតផលគេហៅ cool therapy គឺយើងយកមកម៉ាស្សាទៅលើក្លៀកយើង ចា ហើយនឹងយើងមាន scrub ទៅលើក្លៀក ចា ជាមួយនឹងការធ្វើ laser ចាក្រោយពេលព្យាបាលនាងខ្ញុំក៏មានធ្វើ laser ហ្នឹងគឺត្រជាក់ទេអត់មានប្រើក្តៅទេសម្រាប់ព្យាបាលទៅលើក្លៀកដែលបែកញើសធំក្លិនចាដោយយើងធ្វើឲ្យនឹងបំលែងពណ៌ស្បែក ចា ពីខ្មៅឲ្យដកពណ៌ថយម្ដងតិចអញ្ចឹងកញ្ចប់ដែលនាងខ្ញុំធ្វើដែលអ្នកនាងចិន្តា promotion សម្រាប់បងប្អូនអតិថិជនយើងហ្នឹងគឺល្អមែនតើ ចា តែអ្វីដែល ចា យើងធ្វើក៏ជាការ support របស់ក្រុមហ៊ុនដូចគ្នា គឺយើងយកមកធ្វើជូនអតិថិជនទៅលើសេវាកម្មព្យាបាលទៅលើថ្នាំការប្រើ ចា បន្ថែមហ្នឹងកញ្ចប់ហ្នឹងគឺប្រើជាពិសេសតែម្ដង ចា ដើម្បីឲ្យការព្យាបាលហ្នឹងមានប្រសិទ្ធភាពខ្លាំងខ្ពស់ក្នុងការធ្វើទទួលបានផល ចា ចាបងបងទាំងអស់គ្នាហើយក៏ដូចជាបងប្អូនយុវតីអ្នកដែលគាត់មានការអៀនខ្មាស់ទៅលើក្លៀកព្រោះថាស្ត្រីរបស់យើងភាគច្រើនអ្នកខ្លះក្លៀកខ្មៅ ចា អ្នកខ្លះគាត់ចិត្តដករោងក្លៀក ចា ចាហើយអ្នកខ្លះគាត់ប្រើអ្វីក៏អត់ត្រូវដែរ ចា អានេះវាអាចមកពីជាកំណត់ឬមួយក៏យ៉ាងម៉េច អការដែលយើងអ្នកដែលគល់រោមកប់ ចា គឺទាមទារការព្យាបាលខុសគ្នាពីអ្នកដែល ចា ក្លៀកខ្មៅនិងបែកញើសធំ ចា សង្សារ ចា ព្រោះថាអ្នកដែលគាត់ចូលចិត្តដករោមក្លៀក ចា គឺធ្វើឲ្យគល់រោមហ្នឹងកប់កប់ស្ទះ ចា អញ្ចឹងនៅពេលដែលយើងពិនិត្យដោយម៉ាស៊ីនយើងបានទើបដឹងថាតើគល់នៅលើក្លៀកគាត់មានគល់រោមកប់ពេលខ្លះទៅដូចនឹងខ្ញុំបង្ហាញក្នុងរូបភាពអញ្ចឹងគល់រោមមួយដុះ3ក៏មានចាបជាតិគ្នាហើយខ្លះឡើងពកពកដូចជាមុន ចា តែមិនមែនជាមុនទេដូចចុងកអញ្ចឹង ចា ពេលដែលគាត់ដកឬក៏ច្បាច់យកចេញទៅមានចេញគ្រាប់សសមក ចា ក៏តែអានេះដោយសារការស្ទះបិទរន្ធញើស អា ចាទៅគឺធ្វើឲ្យគល់រោមហ្នឹងកប់កកស្ទះហើយឡើងពកកទួលនៅលើគល់រោមហ្នឹងខ្លាំង ចា ចាអញ្ចឹងយើងក៏មានវិធីក្នុងការព្យាបាលដែរអញ្ចឹងជាដំបូងគឺយើងត្រូវធ្វើការព្យាបាលដោយយើងធ្វើ detox លើក្លិកចាបន្ទាប់មកបានឈានដល់ការដែលយើងប្រើ cold wax ឲ្យរោមហ្នឹងបិទហើយដុសមកវិញហើយបានយើងបកយកចេញទើបយើងឈានទៅលើការព្យាបាលនៅកញ្ចប់45បានដំណាក់កាលនៃការព្យាបាលគឺខុសៗគ្នា ចាចាអរគុណចាបងបងស្ត្រីនិងបងប្អូនយុវតីហើយក៏ដូចជាបងប្អូនបរិសចាសេវាកម្មនៅក្នុងការថែទាំនិងព្យាបាលក្លៀកមិនមែនតែស្ត្រីបរិសបរិសក៏ត្រូវការសេវាកម្មនៅក្នុងការថែទាំឲ្យក្លិនក្លៀករបស់យើងក្រអូបជាពិសេសអ្នកដែលគាត់មានបញ្ហាដូចជាគាត់សើមក្លៀកឬក៏ធំក្លិនខ្លាំងចាដូច្នេះសូមកុំភ្លេចចាបងប្អូនទាំងអស់គ្នាជ្រើសរើសយកសេវាកម្ម promotion 45ដុល្លារ6ដងថាតើគួរថែទាំនិងព្យាបាលដោយរបៀបណាបងប្អូនអាចសាកសួរនៅព័ត៌មានបន្ថែមហើយសូមកុំភ្លេចចុះឈ្មោះទិញនៅកញ្ចប់តម្លៃ45ដុល្លារព្យាបាលក្លៀករយៈពេល6ដងពីសាសាអាស៊ីតិចចង់ដឹងព័ត៌មានបន្ថែមសូមកុំភ្លេច chat ចូល page ចាអរគុណចា